ែបងប្អូនជាទីស្រឡាញ់សូមជួយ Subscribe Channel របស់យើងខ្ញុំផងហើយបន្តមកចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗព័ត៌មានថ្មីៗប្លែកៗនៅពេលដែលខ្ញុំអាប់ឡូតជូនទៅសូមអរគុណហើយនៅការអាននៅផ្ទាំងថ្មសាលាចរិតនៅស្ដុកកធំណាមានចិត្តដៃដូចតទៅនេះយាទេសុសុរិយាទេសុចាបលកនេភវោត្រវេតាត្រិវិល័យរតិស្ថិតវហិសៈសវៈភូមេបរិតសៈសីមាមអិន្ទ្រាតិតិសុខសិទ្ធិមាតមនំបព្យោទិយាទិតិយៈមហិតរសីកយេន្តបរមៈសវរសំភវេតាតរាជានំហលាទិរុចិតក្រស័យប្រជីស្នុមុតិកតយេន្តបរមាមណតសតឹងប្រតិយ៉ាងបភូវវិតានតរាយអតិករិញ្ញថាទ្រិកម្ភីរិយវានវាริកហង្សសង្កអរិយចៈវារិសៈអវិហត្តដាកាទេណទ្វិទិថាតនទីនរមយៈស្វក្រេសៈរិបង្កតិវត្តមភាវៈហិតតិសិរៈហិរញ្ញតិមបិមបំសវកៃវរិយៈសិវាស្រមាគិរូបំនិតតេតនាសធិយតិសោរិត្រិត្រិសានធម្មភិរតតលយភាវំទិដ្ឋមិហវសធិយតិយំវិក្ស្យសំសុតវាសនាធម្មភិយគឺតចេតបុញ្ញាជិនតស្វកស្ចិតំសិវតនាសិវាយាហាតកាមេបសនេពិបវភវភវតិបហុរតតិយតកាមេសិវាយមានព្រះបាទបរមេសវរៈបតិស្ថានកមរតេញតកតរាជានៅនគរស្រីមហេន្ទបរពតព្រះបាទបរមេសវរៈកល្បនាសណ្ដានិស្ទុករិស័យផត្របតនៈគឺតជាស្មឹងនីតកតរាជានីកមរតេញតកតរាជាពាក្យថាតកតរាជានេះតកតនឹងបានន័យថានឹងជាឈ្មោះសក្តិគឺជាភារយានៃព្រះសូរនេះហៅសក្តិឬក៏ហៅចកចកជាកម្លាំងដែលកើតឡើងក្នុងខ្លួនរបស់ព្រះសូរដូច្នេះពាក្យចកនេះយកមកដាក់ឈ្មោះស្ដេចចេរម៉ាន់ទី2ដើម្បីឲ្យមានឥទ្ធិពលឡើងនេះទៅធ្វើឧបកិច្ចនៅក្នុងកូលេននេះអានេះនេះតាមមហេន្ទ្រពតពតនេះក្នុងកូលេនណាដូច្នេះហើយនេះតើអនេះចាប់ពីដើមមកខាងលើនេះនិយាយពីឧបកិច្ចដើម្បីបង្កើតនៅប្រកាសយុបតិកម្ពុជាណាជាប្រទេសថ្មីមួយណាដើម្បីតែហើយខាងក្រោមនេះនេះគឺពីឧទយាទឹកនេះបានប្រគល់ទឹកដីរបស់ខ្លួនណាភូមិកកនិងដីរបស់ខ្លួនជាច្រើនដើម្បីពង្រីកព្រំសីមាណាហើយស្ដេចនឹងមានសេចក្តីត្រេកអរជាអតិបរមាដើម្បីតែងតាំងព្រះជាយានក្រាក់បរមនេះឲ្យមើលការថែទាំខុសត្រូវស្ដេចមានដូចបតីត្រេកអរជាខ្លាំងហើយលើកតែងតាំងព្រះជាយានតបរមនេះឲ្យទៅជាអតិក្រីអតិក្រីនេះអតិក្រីបេថាមីរតិក្រីបេថាមីតបណាអតិក្រិញនេះបែរថាដែលងាយស្រុកណាស់ធំបើជ្រុលត្រានេះដែនដីទាំងអស់នឹងបានពន្យាព្រមផ្ទាល់នឹងហើយណាហ
ើយមុខខាងក្រោមនេះសាច់ដីទាំងអស់នេះបានបកប្រែនៅក្នុង Facebook ហើយនៅផ្នែកខាងក្រោមប៉ុន្តែលោកសាច់ដីសំខាន់នៅក្នុងរឿងនេះមានព្រមនឹងមាននេះចាប់ដើមពីនេះគឺថាភាកច្រើនយើងយល់ច្រឡំមិនបានដឹងច្បាស់នេះការភារយៈវានវារិជ្ជហំសសង្កាហើយយ៉ាងចាក់វេរសៈរហតនាកាទេណទ្វិជាថាធនៈទីនរមយៈស្វគ្រេសៈរិទ្ធង្កឥវាទមភាវៈហិតតិសហិរៈហិរញ្ញទីមវិមវំសិវកៃវលយៈសិវាស្រមភិរូបំនិតិទេធនាសធិត្រិសោរិត្រិគ្រុសានថាអភិរតលយភាវំសេចក្តីនេះនេះបានន័យថាអ្នកទាំងពីរណាទេណទ្វិបេតអ្នកទាំងពីរនេះទាំងពីរសម្ដៅយកហេរញ្ញទៀមរញ្ញទៀមជាគ្រូបញ្ចូលកម្លាំងធាតរៀបចំឧបកិច្ចស្ដេចនឹងឈ្មោះរញ្ញទៀមហើយសេវកៃវាលយៈនេះជាជំនាញរបស់ស្ដេចជាមកទី2នេះទាំងពីរនេះមានសមត្ថភាពណាទាំងពីរនេះតាមដោយខុសគ្នាគឺថាមានសមត្ថភាពកាច់ខាងបកែដោយគ្នាដែរបាត់រិទ្ធផង្កពេលថាដោយគ្នាដែរបាត់អ៊ីវ៉ានេះដោយណាគេប្រៀបអបមាអ្នកសមត្ថភាពអ្នកទាំងពីរនេះដែលធ្វើដែលតិទៀងអារម្មណ៍ចិត្តអ្នកល្ងងខាឲ្យចូលចិត្តប្រៀបដូចណាអ៊ីវ៉ានប្រៀបដូចហ្នឹងហើយទឹកស្រះដែលមានបាតជ្រៅណាដែលមានទឹកទលំទលាយដែលមានដូចផលិតរញ្ចឹងហើយតិទៀងនឹងផលិតរញ្ចឹងហើយនឹងទឹកថ្លាឆ្វង់នេះហើយតិទៀងវងកងានប្រៃដូចណោះដែរនេះគឺសមត្ថភាពនៃទាំងពីរនេះគឺថាអាចជាទាញមនុស្សនឹងឲ្យចូលចិត្តប្រៀបដូចនឹងទឹកស្រះណាដែលមានបាតជ្រៅមានទឹកថ្លាអាចមានព្រឹករញ្ចង់ប្រៃហើយថាដែលគ្របដណ្ដប់នេះទៀតទាញហ្នឹងគេថាទៀតទាញវងកងានប្រៃនេះដូចគ្នាចុះដែរនេះជាការពិភពដូចនេះហើយព្រមនេះនេះកាមភិរិយវានវានេះកាមភិរិយតែជ្រៅវានណោកាមភិរិយតែជ្រៅណាមានជ្រៅវានណាតែប្រៃវារិជ្ជៈតែតែផលិតរញ្ចង់ហង្សៈប្រែថាវងបែកកងានប្រៃសង្ឃៈតែតែវងហើយហើយរិយ្ចបែថាតិទៀងអច្ឆៈបែថាថ្លាវិរិស័កបែថាទឹកដល់ទ្រមទលីយហើយរឹហាត់កដាកគឺបានន័យថារូបដណ្ដប់ទៅដោយនន្ទស្រះនោះដែលមានគ្រប់ដណ្ដប់ដោយនន្ទទឹកដែលយ៉ាងទលំទលាយបាទថ្លារញ្ចង់ណាហើយទៀកតោងចិត្តនៃស័ក្តិហង្សប្រៃនេះបាទដោយគ្នានឹងអ្នកទាំងពីរនេះមានសមត្ថភាពដូចគ្នាដូច្នេះហើយបានសូមអោយដេកថាអ្នករៀនសូត្រខាងសាលាចរិតចំនួនក្រោយយកទៅពិចារណាមើលថានេះពាក្យនេះជាប្រៀបធៀបស្នាពីពោះដូចតែស្ដែកនេះបានពន្យាសេមាហើយនេះគឺថាវិហិសៈសវៈភូមេនៅវិហិសៈតែពន្យាសវៈភូមេប្រិតសៈសីមាគឺថាពន្យាព្រះពុទ្ធគល់ដែនដៃរបស់ខ្លួនឲ្យពន្យាព្រមដែនសេមាពន្យាហើយតែងតាំងអ្នកមេទ័ពអ្នកមេគុំមេស្រុកនេះអធិការីនេះគឺថាជ
ីយើងបើគឺពលរាជហើយតែងតាំងអ្នកដែលគ្រប់ត្រួតត្រាតែងតាំងអ្នកត្រួតត្រាហើយបានតែងតាំងទីប្រឹក្សានេះនេះគឺថាហេតតិសានេះពេលតែទីប្រឹក្សាបើងាយជំនន់ពីដើមថាហេតតិប្រយោជន៍ទីសាពេលតែទឿដៅអ្នកដែលចង្អុលទឿដៅប្រាប់ស្ដេចនេះគឺជាទីប្រឹក្សាដូច្នេះអ្នកទាំងពីរវារាជទៀមជីវកាលីយ៉ាងហ្នឹងជាទីប្រឹក្សារបស់ស្ដេចដូច្នេះហើយបានថាមានជាការរៀបចំស្រុកទីណាដើម្បីឲ្យទៅជាខាងប្រកែគឺរៀបចំស្រុកទីយើងបានប៉ុន្តែចំណុចដែលយើងអរិទ្ធិទៅយល់ដែលថាដែលទៅច្រឡំហ្នឹងហើយហើយសូមឲ្យកូនសិស្សនៅសាលាចរិតយកទៅជជែកគ្នាមើលណាអានេះគឺសេចក្តីនេះគឺជាឧបមាប្រមៃនេះអ៊ីវ៉ានេះណាអ៊ីវ៉ាអ៊ីវ៉ាតមផាវ៉ានេះអ៊ីវ៉ាដែលតែព្រៀបណាគឺព្រៀបសមត្ថភាពនៃទាំងពីរដូចជាដែលថាទឹកស្រះដែលមានព្រឹត្តិចំទៀតទៀងទឹកចិត្តចាត់កណ្ដាលប្រៃដូចគ្នាដូចណោះដែរអានេះជាពិពណ៌ក្នុងថានេះទាំងពីរនេះទីជាទីប្រឹក្សាណានេះគិតតិសាពេលតែទីប្រឹក្សាដើម្បីដែលរៀបចំសុខទីស្មីហ្នឹងឲ្យមានប្រយោជន៍ដូច្នេះហើយបានសូមឲ្យកូនសិស្សនៅស្លាយរឹកយកទៅពិចារណាមើលនេះពាក្យត្រឹមហ្នឹងព្រមកម្មភិរិយៈនេះហើយមកទល់នឹងហិតតិសៈនេះហិតតិសៈតែទីប្រឹក្សានេះនេះគឺថាសមត្ថភាពអ្នកទាំងពីរគឺថាតែបានទាក់ទាញអ្នកងងខាវនេះឲ្យចូលចិត្តប្រៀបដូចនឹងស្រះដែលមានបាត់ជ្រៅដែលគ្រប់ដណ្ដប់ទៅដោយទឹកថ្លាណាហើយដែលថាទាក់ទាញដាក់កំហងព្រៃណាដូចនោះគ្នាដូចនោះដែរដូចនេះហើយបានចំណុចដែលយើងយល់ច្រឡំនៃនេះមានប្រឡងទេមានរឿងការភិរិយ័តហើយនៅហិតតិសានេះអ្នកប្រាជ្ញទាំងឡាយគឺថាយើងមានការបកប្រែខុសៗគ្នាច្រើនដូចនេះសូមឲ្យកូនសិស្សយកទៅពិចារណាមើលណាទីជែកវិញ្ញាណរហេតរផលប៉ុន្តែរឿងនេះគឺថារឿងឧបកិច្ចប្រសិទ្ធិហើយបានពន្យាកម្មពន្យាព្រំដែនព្រីព្រំដែនហើយតែងតាំងអ្នកគ្រប់គ្រងតែងតាំងអ្នកនេះតែងតាំងឲ្យអ្នកមើលថែទាំតែងតាំងឲ្យបានតែងតាំងដូចថាមេដាក់មេតបឬក៏កុំមេស្រុកនេះអធិការីនេះតែជាមេឃុំមេស្រុកដ៏ធំដើម្បីមើលការតែងតាំងមេស្រុកឲ្យបានតែងតាំងទីប្រឹក្សាដូចនេះរឿងនេះទាក់ទងគ្នាក្នុងការរៀបចំប្រតិទិនរបស់យើងណាដូចនេះពីអនុមានបកប្រែរួចហើយនៅក្នុង web នៅក្នុង Facebook ក្នុង website របស់ INSO ក៏មានដែរដូច្នេះសូមទៅអស់លោកទៅបើកមើលនៅក្នុង Facebook ក៏បាននៅក្នុង INSO website ក៏បានណាដូច្នេះនេះជាលើកទី1ហើយចាំដល់ថ្ងៃក្រោយនឹងធ្វើបន្តទៀតឲ្យបានគ្រប់ចំនួន